បាទសូមគោរពនឹងជម្រាបសួរពុកម៉ែបងប្អូនទាំងអស់ដែលនិយមនឹងតាមដានព័ត៌មានមកតាមបណ្ដាញសង្គម YouTube ទាំងអស់គ្នាបាទគណៈពេលដែរខ្ញុំលើកយកអត្ថបទនឹងព័ត៌មានមកស្ដីអំពីបូនប្រេសបូនស្រីបាទរនតានីដែលមកបាទច្រៀងដល់ពីរោះនោះមកជម្រាបជូនដែលមានចំណងជើងថារនតានីច្រៀងគោកបាត់ទៀវចូលមកលោកក្នុងកិច្ចសម្ភារជាមួយលោកមេរិទ្ធីសំឡេងពិតជាពីរោះផ្អែមល្ហែមមែនតែនស្ដាប់ហើយព្រឺរំបាទមុនចូលទស្សនានឹងតាមដានព័ត៌មានបាទសូមប្រិមិត្តពុកម៉ែបងប្អូនទាំងអស់កុំភ្លេចបាទជួយ Like Subscribe និង Share និងសញ្ញារូបបណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីថ្មីជារៀងរាល់ថ្ងៃបាទរនរានីគឺជាកុមារីដ៏លេចធ្លោម្នាក់នៅក្នុងកម្មវិធីប្រឡងចម្រៀងកុមារលំដាប់ថ្នាក់ពិភពលោក Cambodian Idol Junior រដូវកាលទី1ដែលទើបតែបញ្ចប់ទៅថ្មីថ្មីនេះទោះបីជានាងមិនបានទទួលពានក្នុងកម្មវិធីប្រឡងចម្រៀងកុមារលំដាប់ថ្នាក់ពិភពលោកនេះក៏ដោយតែសម្លេងរបស់នាងត្រូវបានមហាជនទទួលស្គាល់ថាមានសម្លេងពិរោះក្រអួនក្រអៅផ្អែមល្ហែមឡើងស្រទន់តែម្ដងក្រោយពេលដែលកម្មវិធីបានបញ្ចប់នៅកុមារាកុមារីទាំង3នាក់ដែលមិនទាន់បានទទួលពានក្នុងកម្មវិធី Cambodian Idol Junior រដូវកាលទី1ត្រូវបានលោកមាសរិទ្ធីដែលជាអ្នកសារព័ត៌មានដល់3ប្រចាំស្ថានីយ៍ទូរទស្សន៍ហង្សមាស HDTV និងជាអគ្គនាយករងក្នុងស្ថានីយ៍នេះបានធ្វើការសម្ភាសន៍ក្មេងៗទាំង3នាក់និងឲ្យពួកគេច្រៀងគុកផងដែរអ្នកដែលត្រូវមកច្រៀងគោកនៅពេលនេះគឺកុមារីរនតានីនាងបានច្រៀងបទទៀវចូលមលប់ក្នុងកិច្ចសម្ភារជាមួយនឹងលោកមាសរិទ្ធីចង់ដឹងកុមារីរនតានីច្រៀងទៀវចូលមលប់បានពីរោះរណ្ដំដល់កម្រិតណានោះសូមប្រិមិត្តបាទសូមទស្សនានៅរូបភាពដូចខាងក្រោមនេះបាទបាទមកបន្ទាប់ពីបាទការប្រឡងចប់នៅ Cambodian Idol បាទអូនស្រីកុមារីរនតានីមិនបានជាប់ក៏ដោយក៏មជ្ឈដ្ឋានមហាជនបានទទួលស្គាល់ប្អូនថាបាទប្អូនបានច្រៀងបានពីរោះមែនទែនបាទសូមលោកមេរិទ្ធីបាទលោកបានអញ្ជើញបងប្អូនទាំង3នោះមកច្រៀងគោកតែម្ដងបាទប្អូនទាំង3នាក់បានធ្វើបានល្អមែនទែនបាទពិសេសបាទប្អូនស្រីរនតានីបាទបាទសូមថ្លែងអំណរគុណប្រិមិត្តដែលបានតាមដានព័ត៌មានបាទសូមអរគុណនិងសូមជម្រាបលា